បើចម្រើនទៅខ្យល់នឹងវាជាប់នៅក្បាលខាងលើនឹងខ្លាំងតឹងតឹងណែនខ្លាំងចាប់ផ្ដើមស្រួលខ្យល់ដង្ហើមថ្មិចឲ្យស្មើឲ្យស្មើហើយប្រឡែងខ្យល់នឹងឲ្យឡើងចុះធម្មតាបើវាជាប់មកណាត់កាយខាងលើពីកឡើងទៅក្បាលខាងលើនឹងវាធ្ងន់វាតឹងវាណែនអញ្ចឹងថាធ្វើម៉េចចំណុចទី1គឺបញ្ហាសតិទៅរលឹកដង្ហើមចំណុចទី2គឺស្រួលខ្យល់នឹងឲ្យស្មើឡើងស្មើចុះកំប្រឹងកំបង្ខំខ្យល់នឹងធ្វើម៉េចឲ្យស្រាលឡើងស្រាលចុះនឹងចំណុចទី2ចំណុចទី3គឺការដំកល់ចិត្តនៅពេលដែលថ្មិចភ្នែកក្តីឬក៏អរិយាបត់ដេកដាឈរអង្គុយថ្មិចសតិនឹងចិត្តនឹងកុំឲ្យមកគិតក្បាលខាងលើត្រូវមកសម្លឹងពិនិត្យមើលខ្យល់នៅក្នុងកាយនេះមកវិញណែលះកាយខាងក្រៅចោលសម្លឹងកាយខាងក្នុងណែដាក់ចិត្តក្នុងបេះដូងនេះនៅចុងដង្ហើមសម្លឹងមើលខ្យល់នៅក្នុងទ្រូងក្នុងពោះហើយកុំឲ្យចិត្តមកគិតរឿងតឹងរឿងឈឺហ្នឹងកុំឲ្យចិត្តនឹងរត់មកខាងលើដាប់តន់ណានឹងបើសិនជាជាប់ខ្យល់ខាងលើបើកាលណាចិត្តនឹងឲ្យមកគិតនៅខាងលើនឹងនៅដឹងអាឈឺនឹងវាកាន់តែឈឺលើសដើមអត្តនាទេនៅតែតឹងនៅតែសោយវេទនាអញ្ចឹងធ្វើម៉េចសតិអារម្មណ៍យើងកុំឲ្យគិតរឿងតឹងក្បាលខាងលើមកសម្លឹងមើលខ្យល់តែក្នុងដង្ហើមចេញនឹងចូលនេះឲ្យជាប់នៅក្នុងកាយក្នុងទ្រូងក្នុងពោះកុំឲ្យសតិនឹងរត់មកដឹងខាងលើនឹងស្ដាប់ឲ្យតន់ហើយខ្យល់នឹងធ្វើម៉េចកុំទប់កុំប្រឹងកុំបញ្ជាធ្វើម៉េចគ្រាន់តែថាដបងឡើយនឹងដកឲ្យស្មើឡើងស្មើចុះទៅហើយប្រឡែងវាឲ្យឡើងចុះធម្មតាកំបាច់ខំដកកំបាច់ខំប្រឹងដកប្រហែលជា10ដង្ហើមទៅ20ដង្ហើមនឹងរបៀបស្មើរបៀបរៀងស្រាឡើងទៅលើស្រាចុះមកក្រោមហើយប្រឡែងខ្យល់នឹងឲ្យវាឡើងចុះខ្លួនវាកំប្រឹងកំទប់ហើយសម្លឹងដាក់ចិត្តនឹងធ្វើម៉េចឲ្យនៅតែចំណិចចង់ចង់ដង្ហើមខ្យល់នៅទ្រូងនឹងពោះសម្លឹងមើលខ្យល់ចលនាខ្យល់ឡើងនឹងចុះតែប៉ុណ្ណឹងខ្យល់វាឡើងទៅឯណាក៏ទៅទៅចុះទៅឯណាក៏ទៅទៅសំខាន់ដង្ហើមចេញចូលក្នុងទ្រូងក្នុងពោះនឹងសម្លឹងមើលតែប៉ុណ្ណឹងទៅយូរយូរទៅខ្យល់នឹងវានឹងរសាយអ្នកខ្លះទៅរសិបត្រជាក់ត្រជាក់ក្បាលផុតទៅអ្នកខ្លះទៀតវាតឹងទៅជួនកាលវាចេញតាមត្រជាក់ជួនកាលចេញតាមភ្នែកជួនកាលចេញតាមច្រមុះណាស្ងប់បាត់ទៅបើកាលណាវាចេញទៅហើយយើងកុំខ្វល់ឲ្យវាចេញទៅកុំបាច់ទប់អីវាទៅហើយវាធ្លាយកុំបាច់គិតអីដាក់ចិត្តនៅចំណុចកណ្ដាលដើមទ្រូងហ្នឹងឲ្យច្បាស់បើសិនជាចប់កាយកណ្ដាលកាយកណ្ដាលពីណាទៅណាពីកមកចិត្តឬក៏មកដល់ទឹមចង្កេះអញ្ចឹងចុះអ្នកខ្លះណែនទ្រូងដល់តនេះអ្នកខ្លះខ្យល់យកក្នុងទ្រូងក្នុងពោះហ្នឹងហ្មងយកមកខ្យល់ហ្នឹងយកមកជួងកាលយកទឹមកហ៎មាននិយាយណាស់ឆ្លាប់ជួបខ្លះទេទឹមកនេះជួងកាលយកខ្យល់ញាប់ហ្មងយកនឹងកហ្នឹងញាប់ហិចធ្វើឲ្យយើងចង់ថប់ដង្ហើមនេះពេលខ្លះយើងខំប្រឹងទប់ដល់កាន់តែទប់កាន់តែរឹងកាន់តែយកថែមអញ្ចឹងកុំទប់ទេអាត្មានិយាយថាទី1កុំទប់ខ្យល់ហ្នឹងប្រឡែងវាទៅបដោយវាទៅបើវាតឹងណែនខ្លាំងសោកសៀតក្នុងទ្រូងក្នុងពោះនឹងខ្លាំងតែធ្វើម៉េចអាការជាប់គាំងទៅហ្នឹងណាកាយកណ្ដាលតែធ្វើម៉េចត្រូវលើកចិត្តលើកអារម្មណ៍មកខាងលើវិញណាតើនេះលើកចិត្តលើកអារម្មណ៍មកខាងលើម៉េចប្រឡែងខ្យល់នឹងចោលមកចាប់ផ្ដើមសម្លឹងខ្យល់ល្ហើយចុងច្រមុះនេះវិញណែចំណុចទី2ដោះកុំគិតអាក្នុងទ្រូងហ្នឹងណាប្រឡែងវាចោលទៅ
ហើយវាឡើងមកចោះវាញាប់អត់មិនខ្ញុំញាប់ប្រដោយប្រលែងទៅយកសតិយកអារម្មណ៍ហ្នឹងមកសម្លឹងមើលខ្យល់លហើយលហើយក្តោងចមោះណែអត់យូរប្រហែលទេតាមមកសតុះខ្យល់ហ្នឹងរសាយស្ងប់បាត់ហើយដល់វិធីដោះខ្យល់ជាប់ទី3ពីចិត្តដល់ចង់ជើងអ្នកខ្លះជាប់មកកណាត់ហ្នឹងមកកណាត់ជើងហ្នឹងមកដល់ចកេះហ្នឹងគឺរឹងទាំងអស់ខ្លះជួនកាលអត់ដឹងទាំងអស់រឹងមកចំហៀងជើងហ្នឹងស្ពឹកនោះស្ពឹកធ្ងន់ខ្លះអង្គុយដូចលូយ៉ាងជើងហ្នឹងរឹងធំធំដូចសសរផ្ទះដូចសសរពហិយ៉ាងចាំតែអង្គុយធ្ងន់ក៏ធ្ងន់ឈឺក៏ឈឺក្តៅក៏ក្តៅចុកក៏ចុកធំក៏ធំជើងហ្នឹងប្រើប្រចំ3នៃសតិចាប់ផ្ដើមសម្រួលខ្យល់ឲ្យស្មើឡើងទៅលើហើយស្មើចុះមកក្រោមហើយកំណត់ដឹងប្រចំ3នៃសតិកាលណាដកដង្ហើមស្មើឡើងទៅលើឲ្យកំណត់ដឹងដើមខ្យល់ផ្ចិតនេះកណ្ដាលខ្យល់ដើមទ្រូងចុងខ្យល់ច្រមុះហើយដកដង្ហើមស្មើចូលទៅវិញកំណត់ដឹងដើមខ្យល់ច្រមុះកណ្ដាលខ្យល់ដើមទ្រូងចុងខ្យល់ផ្ចិតកំណត់ដឹងតែ3ចំណុចហ្នឹងធ្វើទុកក្នុងចិត្តដល់យោនិសោមនសិការៈរឿយរឿយកំណត់ដឹងសាឡើងសាចុះតែប្រជុំ3នៃសតិហ្នឹងកាលណាដកដង្ហើមស្មើឡើងទៅលើកំណត់ដឹងខាងដើមខ្យល់គឺផ្ចិតកណ្ដាលខ្យល់ដើមទ្រូងចុងខ្យល់ច្រមុះដកខ្យល់ស្មើចុះទៅវិញកំណត់ដឹងដើមខ្យល់ច្រមុះកណ្ដាលខ្យល់ដើមទ្រូងចុងខ្យល់ផ្ចិតយូរយូរទៅជើងហ្នឹងរសាយបាត់អស់ហើយស្ងប់អស់ហើយនឹងវិធីដោះទី3ចាទី4អានោះជាប់ទាំងអស់រងគាំងទាំងអស់តាំងពីចុងជើងរហូតដល់ប្រហើយក្បាលខាងលើអានឹងដោះទៅមិនទៅបើជាប់នៅរងគាំងហ្នឹងហ្មងចង់រើដៃក៏មិនកើតរើជើងក៏មិនកើតចង់ដាក់ចុះក៏មិនកើតទៅនៅរឹងនៅគាំងនៅរឹងដូចដុំថ្មនៅរូបចម្លាក់ចាអ្នកដែលធ្លាប់ជួបកន្លែងហ្នឹងធ្លាប់ចម្រើនឈប់ហ្នឹងដឹងច្បាស់ហ่ะណានៅគាំងហ្នឹងហិចដឹងទាំងអស់ប៉ុន្តែដកដៃដកជើងអត់រួចឬខ្លួនបានប៉ុន្តែដឹងទាំងអស់ស្ដាប់លឺទាំងអស់ណាអ្នកជាប់ហ្នឹងអាជាប់ទាំងអស់ហ្នឹងជាប់កាយទាំងអស់អាហ្នឹងជាប់មកប្រទេសកាយហ្នឹងហ្មងកាយលើកាយកណ្ដាលកាយក្រោមប្រើខ្យល់វែងយកមកដោះខ្យល់វែងទៅប្រើយ៉ាងម៉េចគឺចាប់ផ្ដើមសម្រួលខ្យល់ឡើងមកវិញសម្រួលខ្យល់ឲ្យដកខ្យល់ឡើងឲ្យស្មើហើយឲ្យវែងជាងខ្យល់វែងធម្មតាដែលយើងចម្រើនបានន័យថាកុំបង្ខំខ្យល់ឡើងពេកហើយកុំបធូរពេករបៀបស្មើហើយស្រាលហើយវែងបានន័យថាឲ្យស្រាលហើយវែងឡើងទៅប្រហើយក្បាលផុតខាងលើទៅហើយដកឲ្យវែងស្មើចុះមកប្រហើយនឹងឲ្យវាដល់សាយមកដល់ចុងជើងក្រងវិញហើយកំប្រឹងកំតុបទី1កំប្រឹងកំតុបកំបង្ខំកំបញ្ជាគ្រាន់តែលក្ខណៈមួយសម្រួលខ្យល់នឹងឲ្យវែងស្មើទៅលើវែងស្មើមកក្រោមហើយកំគិតកំភ័យកំព្រួយធ្វើតែលក្ខណៈចលនានៃខ្យល់វែងទៅលើស្មើផុតឲ្យផុតទៅលើទៅណាក៏ទៅឲ្យទៅដល់លើស្មើលើហើយវែងនឹងឲ្យស្មើជ្រៅផុតសាយទៅដល់ក្រុមទៅដល់ណាក៏ដល់មិនបាច់កំណត់ដឹងចេញវែងចូលវែងទៀតទេតែឲ្យវែងផុតទៅលើឲ្យវែងផុតមកក្រោមមកស្មើມັນយូរប្រមាណនេះ15នាទីទៅ20នាទីស្រាអស់ហើយខ្យល់អាចលាដៃលាជើងខ្យល់ដែលតឹងណែនហ្នឹងរសាយទៅអស់
អ្នកខ្លះទាំងកាលទៅស្ងប់ឈឹងជុងកាលខ្ចាំរសិបរសិបរវិជរវិជតាមកាយនឹងចេញតាមរោមនឹងជុងកាលតិចតិចព្រឺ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 ចាប់តបាត់អស់លែងតាំងអីអស់តិចស្រួលទៅវិញក៏មានដែរនឹងវិធីដោះទី4